រដ្ឋបាលខេត្តត្បូងឃ្មុំបានសម្រេចបិទគប់ផ្សារសួងនិងផ្លូវសាធារណៈជាប់ផ្សារចំនួន2សប្តាហ៍ជាបណ្ដោះអាសន្នបន្ទាប់ពីក្រុងសួងរកឃើញប្រជាពលរដ្ឋចំនួន400នាក់បានផ្ទុកជំងឺកូវីដ-19រយៈពេលប្រមាណ1សប្តាហ៍កន្លងមកនេះបើតាមការឲ្យដឹងពីលោកជានារ៉ុនអភិបាលក្រុងសួងបានប្រាប់ឲ្យដឹងនារ៉ូស៊ីលថ្ងៃទី12ខែកញ្ញានេះថាការសម្រេចបិទគប់ផ្សារសួងនិងផ្លូវមួយចំនួនគឺបន្ទាប់ពីបានរកឃើញលើកម្ម
ូមិច្រើនអ្នកបានផ្ទុកជំងឺ COVID-19 ចាប់តាំងពីដើមខែកញ្ញានេះមកលោកអភិបាលក្រុងសួងបានបញ្ជាក់ថាការឆ្លងជំងឺ COVID-19 ដល់កំហុកនេះក្នុងរយៈពេលជាង10ថ្ងៃប៉ុណ្ណោះយើងបានរកឃើញអ្នកឆ្លងជំងឺនេះសរុបចំនួន407អ្នកក្នុងនោះអ្នករស់នៅក្នុងសួងចំនួន267អ្នកដោយប្រមាណ 50% នៃចំនួននេះជាអាជីវករផ្សារសួងចំនួន140អ្នកផ្សេងទៀតជាប្រជាពលរដ្ឋតាមបណ្ដាក្រុងស្រុកនៅទូទាំងខេត្តត្បូងឃ្មុំបច្ចុប្បន្នអ្នកវិជ្ជមានជំងឺ COVID-19 ទាំងអស់កំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យសម្រាប់ព្យាបាលជំងឺ COVID-19 ខេត្តនិងអ្នកពាក់ព័ន្ធដោយប្រយោលត្រូវធ្វើចតាឡីស័កនៅមណ្ឌលរដ្ឋបាលខេត្តរៀបចំជូននិងអ្នកពាក់ព័ន្ធប្រយោលធ្វើចតាឡីស័កនៅតាមផ្ទះរៀងៗខ្លួនផងដែរលោកបានបន្តថាប៉ុន្តែទោះជាយ៉ាងណាលោកសូមអំពាវនាវដល់ប្រជាពលរដ្ឋពិសេសអាជីវករលក់ដូរនៅផ្សារសួងដែលបានជាប់ពាក់ព័ន្ធដោយផ្ទាល់និងដោយប្រយោលជាមួយអ្នកផ្ទុកជំងឺ COVID-19 ខាងលើសូមប្រញាប់រុះរាន់មកជួបក្រុមគ្រូពេទ្យនិងធ្វើចតាឡីស័កដើម្បីយកសំណាក់ទៅពិនិត្យការពារការឆ្លងរីករាលដាលជាបន្តទៀតសូមរំលឹកថានេះជាការបិទគប់លើកទី2ហើយសម្រាប់ផ្សារសួងដោយព្រឹត្តិការសហគមន៍20កុម្ភៈនៃជំងឺ COVID-19 ដែលបិទគប់លើកទី1ធ្វើឡើងកាលពីកំឡុងខែមិថុនាឆ្នាំ2021និងលើកទី2នៅថ្ងៃទី12ខែកញ្ញាឆ្នាំ2021នេះ